ក្រោយមក ខ្ញុំ បរិភោគមិនកើតទេ វា មិនមែនជារបស់ដែលខ្ញុំត្រូវការឡើយ ហេតុអីបានជាពួកគេប្រព្រឹត្តបែបនេះចំពោះខ្ញុំ យើងបានឃើញហើយថា អ្នកនៅខាងក្នុងសហគមន៍មិនសូវសប្បាយចិត្តប៉ុន្មានទេក៏ប៉ុន្តែហេតុអ្វីបានជាអ្នកខាងក្រៅប្រព្រឹត្តដូច្នេះព្រោះគេគិតថាអ្វីដែលគេកំពុងធ្វើគឺជាផ្នែកមួយយ៉ាងសំខាន់នៃដំណើរការនោះពួកគេសឹងតែគិតថាមនុស្សគ្មានសារៈសំខាន់អ្វីឡើយចុះចំណែកអ្នកដែលត្រូវគេចាត់ទុកថាជាអ្នកចាំតែទទួលនោះតើមានអារម្មណ៍យ៉ាងដូចម្ដេចដែរអ្នកទទួលមានអារម្មណ៍ថាពួកគេគ្មានអ្វីសំខាន់ឡើយគ្មានអ្នកណាម្នាក់ស្
ពីព្រោះអ្វីដែលពួកគេត្រូវទទួលបានជ្រុះនៅតាមផ្លូវអស់ហើយលទ្ធិបញ្ចប់ពួកគេគ្មានបានទទួលអ្វីទាំងអស់យើងត្រូវតែបញ្ចូលបញ្ហាទាំងអស់នេះទៅក្នុងការទទួលខុសត្រូវរបស់យើងផងដែរព្រោះតយាក្រាមព្រួយដែលមានស្រាប់នៅក្នុងស្ថានភាពស្មុគស្មាញនេះវាបានបន្ថែមការងារនិងភាពស្មុគស្មាញមួយកម្រិតទៀតការធ្វើឲ្យមានផលប្រយោជន៍ដល់ប្រជាជននោះហើយជាគោលបំណងរបស់យើង